្រពន្ធកំពុងឡើងឋានសួគ៌ជាមួយសហាយប្តីតាមតន់ដេញវាយរត់ជន់ជើងគ្នាសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យយោងតាម Facebook Page ឈ្មោះសារព័ត៌មានទស្សនមហាជន Page បានបង្ហោះវីដេអូនិងរូបភាពនៅព្រឹកថ្ងៃទី1ខែមករាឆ្នាំ2020នេះថាស្នេហាត្រីកោណនៅផ្ទះសំណាក់ផ្អើលគេទាំងព្រឹកនៅថ្ងៃទី1មករាឆ្នាំ2020ប្រពន្ធនាំសហាយចូលផ្ទះសំណាក់ជីហៅសេះមាសមួយកន្លែងនៅខាងជើងផ្លូវជាតិលេខ5ក្នុងភូមិប៉ាលេឡៃ1សង្កាត់នឹងទីក្រុងប៉ៃប៉ែតខេត្តបន្ទាយមានជ័យបាទតាមអ្នករត់ម៉ូតូដុតប្រចាំផ្ទះសំណាក់ខាងលើបានប្រាប់ថាប្តីមកតាមតន់ប្រពន្ធមានសហាយនៅផ្ទះសំណាក់ខាងលើដោយដឹងពីកូនអ្នកប្រាប់ហើយប្តីមកដល់ផ្ទះសំណាក់ដឹងថាប្រពន្ធបានដេកជាមួយសហាយបានចាក់សោពីខាងក្រៅបន្ទប់ហើយក៏ទេហៅសមត្ថកិច្ចមិនដឹងថាយ៉ាងណាបានជាសហាយនោះបានចេញពីបន្ទប់មកក្រៅហើយក៏បានគប់ទៅបុរសជាប្តីហើយប្តីនោះបានទាញញញួរដែលគេដាក់លក់គ្រឿងខ្ចៅខ្ចងនៅចិត្តនោះបានទាញដេញសហាយប្រពន្ធរត់បាត់ជើងសព្រៀតបងបង្កើតបុរសជាប្តីបានប្រាប់ឲ្យដឹងថាប្អូនគាត់សពថ្ងៃរស់នៅជាមួយម្ដាយបង្កើតនៅភូមិព្រៃព្រិចប្អូនគាត់បានយកសហាយនោះមករស់នៅលើផ្ទះជាមួយគាត់មានការសង្ស័យទៅលើអ្នកទាំងពីរខាងលើនោះដែលថាប្តីទៅធ្វើការបាត់ប្រពន្ធនៅផ្ទះសង្ស័យអីអីនឹងគ្នាទើបមកដល់ថ្ងៃនេះដឹងពិតមែនសហការឧបត្ថម្ភដោយក្រុមហ៊ុនសេងអៃដេកដេសមិនធ្វើឲ្យគេហដ្ឋានរបស់លោកអ្នករស់នៅមានសុភមង្គលនិងទាន់សម័យ